ស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទថ្ងៃនេះ Channel Server បងប្រៃអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅអត្ថបទថ្មីមួយទៀតហើយបាទមុនស្លាប់រូវិទូល្បីឈ្មោះលោក Stephen Hawking ធ្លាប់លើកពីរឿង5យ៉ាងអាចឲ្យពិភពលោករលាយបានបាទចង់ដឹងថារឿង5យ៉ាងគឺជារឿងអ្វីខ្លះយើងទៅតាមដានទាំងអស់គ្នាលោក Hawking គឺជារូបវិទូដ៏ល្បីមួយរូបដែលមានការទទួលស្គាល់ទូទាំងពិភពលោកប៉ុន្តែជាដំណឹងអកុសលលោកបានទទួលមរណភាពទៅហើយនៅថ្ងៃទី14ខែមីនាឆ្នាំ2018នេះក្នុងវ័យ76ឆ្នាំគួររំលឹកថាមុនពេលស្លាប់លោកសាស្ត្រាចារ្យ Hawking ធ្លាប់បានរៀបរាប់ពីរឿងរ៉ាវចំនួន5អំពីរបៀបនិងពេលវេលាដែលពិភពលោកទាំងមូលឈានដល់ថ្ងៃអវសានសារព័ត៌មាន Covering News បានចងក្រងនៅទ្រឹស្ដីចំនួន5គួរឲ្យចាប់អារម្មណ៍របស់លោកខាងដូចខាងក្រោមបាទយើងទៅមើលទាំងអស់គ្នាទី1នោះគឺមនុស្សនឹងស្លាប់ដោយសារគ្រាប់បាល់ភ្លើងដ៏ធំមហិមាបាទមិនដល់600ឆ្នាំទៀតទេអ្នករាល់គ្នាលើលោកនឹងស្លាប់នៅពេលដែលពិភពលោកជួបប្រទះនឹងបញ្ហាកំណើនប្រជាជនច្រើនពេកលើសចំនួនហើយការប្រើប្រាស់ថាមពលដ៏លើសលប់របស់ពិភពលោកនឹងធ្វើឲ្យផែនដីរលាយឆេះខ្លាចជាដុំភ្លើងបាត់ដុំបាល់ភ្លើងដ៏ធំមួយលោក Hawking ថ្លែងបែបនេះកាលពីខែវិច្ឆិកាកន្លងទៅក្នុងកិច្ចប្រជុំកំពូលអ្នកវិទ្យាសាស្ត្រ Technics WE លោកសាស្ត្រាចារ្យបញ្ជាក់ថាប្រសិនបើចង់ជួយសង្គ្រោះផែនដីពីបញ្ហាខាងលើមនុស្សជាតិត្រូវយកគំរូតាមខ្សែភាពយន្តអាមេរិកមួយឈ្មោះថា Star Trek ដោយស្វែងរកនិងធ្វើដំណើរទៅកាន់កន្លែងណាមួយផ្សេងទៀតដើម្បីរស់នៅគឺដុំភ្លើងក្របបាល់បាទទី2នោះគឺមនុស្សយន្តនឹងគ្រប់គ្រងពិភពលោកទាំងមូលបាទតើបានមនុស្សយន្តមកពីណាលោក Hawking បានបង្ហាញបាទលោក Hawking បានបង្ហាញពីការព្រួយបារម្ភជាខ្លាំងអំពីបច្ចេកវិទ្យា AI ដែលអាចនឹងគ្រប់គ្រងមនុស្សក្នុងកិច្ចសម្ភាសន៍ជាមួយនឹងសារព័ត៌មានលោកនិយាយថាពួកយើងគួរតែបង្កើនការស្រាវជ្រាវបន្ថែមលើការអភិវឌ្ឍបច្ចេកវិទ្យា AI តែយើងគួរតែប្រុងប្រយ័ត្នផងដែរចំពោះគ្រោះថ្នាក់ជាក់ស្ដែងរបស់ AI ច្បាស់ណាស់នឹងមានទម្រង់ជីវិតថ្មីមួយយ៉ាងដែលនឹងគ្រប់គ្រងលើមនុស្សវិញបានហើយចំណែកឯទី3វិញគឺភាពឆេវឆាវរបស់មនុស្សនឹងបច្ចេកវិទ្យានុយក្លេអ៊ែរនឹងឆក់យកជីវិតអ្នករាល់គ្នានាពេលណាមួយមិនខានបាទគឺគាត់និយាយនេះក៏ត្រឹមត្រូវដែរព្រោះអាវុធបាល័យលោកឥឡូវគឺមានច្រើនប្រទេសដែរបើសិនជាមានមេដឹកនាំណាឆេវឆាវគឺអាចឲ្យពិភពលោកយើងគឺខ្ទេចបានតែមូលតែម្ដងថ្លែងប្រាប់សារព័ត៌មាន BCC នៅក្នុងគម្រប់ខួប75ឆ្នាំលោក Hawking បានឲ្យដឹងថាលោកមានក្តីបារម្ភចំពោះការវិវត្តរបស់មនុស្សដែលអាចធ្វើឲ្យសែនរបស់អ្នករាល់គ្នាកាន់តែមានភាពលោតលន់និងភាពឆេវឆាវជាក់ស្ដែងបញ្ហានយោបាយពិភពលោកបានធ្វើឲ្យមានការអភិវឌ្ឍជាខ្លាំងនៅវិស័យយោធាក៏ដូចជាអាវុធទំនើបទំនប់ជាច្រើនរឿងទាំងនេះហើយនឹងបង្កឲ្យមានមហន្តរាយជាមុនផុតនេះជាមិនផុតនោះឡើយបាទចំណែកឯទី4វិញគឺយើងត្រូវសង្វាតរកភពដតីដើម្បីរស់នៅក្នុងរយៈពេល100ឆ្នាំខាងមុខយើងត្រូវរករកបច្ចេកវិទ្យាថ្មីទៀតដើម្បីជៀសវាងភពដាច់ពូជនៃមនុស្សជាតិនេះជាការលើកឡើងរបស់លោកទៅកាន់ព័ត៌មាន BCC ផងដែរយ៉ាងណាមិញប្រសិនបើយើងមិនអាចរកភពថ្មីរស់នៅទាន់ពេលទេនោះបំរែបំរួលអាកាសធាតុកំណើនប្រជាជនជ្រុលហួសជំងឺរាតត្បាតនិងសង្គ្រាមនឹងធ្វើឲ្យពិភពលោកឈានដល់ដំណាក់កាលចុងក្រោយមិនខានបាទទី5នោះគឺដូណាល់ត្រាំបាទតើពាក់ព័ន្ធអ្វីទៅនៅអាយុជីវិតពិភពលោកយើងទៅនឹងលោកប្រធានាធិបតីអាមេរិករូបនេះលោក Hawking ជាមនុស្សម្នាក់ក្នុងចំណោមអ្នកដែលរីកគន់ចំពោះនយោបាយលោកដូណាល់ត្រាំនៅពេលដែលលោកត្រាំជាប្រធានាធិបតីអាមេរិកកាលពីខែឧសភា
មិនព្រមចុះហត្ថលេខាបន្តកិច្ចព្រមព្រៀងជួយសង្គ្រោះបម្រើបម្រួលអាកាសធាតុក្រុងប៉ារីសលោក Hawking គឺជាមនុស្សម្នាក់ដែលជំទាស់នឹងគំនិតលោក Trump ជាខ្លាំងជាងគេមួយរូបផងដែរបាទគឺលោកប្រមាណថាការសម្រេចចិត្តរបស់លោកត្រាំនឹងជំរុញច្រានពិភពលោកឈានទៅដល់ថ្ងៃបញ្ចប់ហើយមានលក្ខណៈដូចភពផ្កាយព្រះសុក្រដែលមានសីតុណ្ហភាពដល់ទៅ250អង្សានិងមានធ្លាក់ភ្លៀងអាស៊ីតថែមទៀតផងលោកបន្តថាបម្រែបម្រួលអាកាសធាតុគឺជាគ្រោះថ្នាក់ដ៏ធំបំផុតយើងកំពុងជួបប្រទះហើយវាជាបញ្ហាមួយដែលយើងអាចបង្កបង្ការបានមុនគឺប្រសិនបើយើងចាប់ផ្ដើមពីឥឡូវដោយសារតែការមិនព្រមជឿលើបម្រែបម្រួលអាកាសធាតុនិងបដិសេធលើសេដ្ឋកិច្ចលើកិច្ចព្រមព្រៀងអាកាសធាតុទីក្រុងប៉ារីសលោកដូណាល់ត្រាំនឹងបង្កឲ្យកើតមានការបំផ្លិចបំផ្លាញបរិស្ថានមិនអាចជៀសផុតបានឡើយចំពោះពិភពលោកដ៏ស្រស់បំព្រងរបស់យើងនេះបាទគឺគាត់បានស្ដីបន្ទោសទៅឲ្យលោកដូណាល់ត្រាំចំចំតែម្ដងបាទគឺលោកដូណាល់ត្រាំមិនគ្រប់គ្រងនឹងការកិច្ចការងារការពារអាកាសធាតុនេះទេបាទពីព្រោះអត្ថបទនេះ Channel Server ក៏សូមបញ្ចប់ត្រឹមប៉ុណ្ណេះបាទបើសិនជាមានព័ត៌មានថ្មីអីបន្ត Channel Server នឹងនាំមកជូននៅប្រិយមិត្តទាំងអស់គ្នាទៀតបាទសូមជួយ Subscribe មុននឹងបញ្ចប់សូមជួយ Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា